ឥឡូវពពុទ្ធហើយនឹងប្រពោយោមណាយោពុទ្ធក្រៃយោប្រធោសុំពីយោពុទ្ធមិនចឹងគាត់ប្រធោបានសុទ្ធធោះជឿនសុំផាត់ហើយនឹងឡានអាផាត់ដូចនេះស្គួរដូចនេះហើយវិញគេសេអាមិនគេវិញគេសេវិញវិញអីហៅអត់លោកទៀតគឺអញ្ចឹងខាងទូយោមយោខាងទូខាងទូវាឈូច្រើនហូហើយបាត់លកឈើមួយអំបិលអំបិលអំបិលញ៉ាញ់ជ័យគប់អាផាត់ញោមផាត់ហើយនឹងឡានអាផាត់ដូចនេះស្គួរដូចនេះខកគ្នាតើកូនមួយអាផាត់មួយផាត់តាមួយអាផាត់មួយញោមផាត់អូខេគុនអូខេអូខេហើយមួយទៀតញោមផាត់ជាមនុស្សតើគុនឡានអឺអាល់ផាត់ជាឡានយ៉ាងម៉ាញោមហៅអាផាត់អើយអាផាត់បាញ់អាផាត់គេហៅអាល់ផាត់គុនញោមផាត់ញោមផាត់អូខេហោហោអត់ញោមហៅញោមផាត់អូហៅអឺពូឡាត់ហៅលោកផាត់ណាហៅពូឡាត់ពូឡាត់ហ្នឹងគេហាន់ទៅឲ្យនាងខាងស្គីយកមកយកខាងទួហីចេះហាន់លោកទៀតមិនចឹងគុនមិនបានយកខាងសួរខាងសួរបានឈួរច្រើនហូហើយតនអីគេខាងសួរបានសួរច្រើនអរេខាងសួរខាងសួរកើតទៅជំនឿដដែលចិត្តដល់ខ្លាញ់នឹងបំរីយកមកណាសួរចឹងជប់អងយកមកដល់មួយនាងស្គីយកមកដែរអឡោពពតថានឹងប្រពោយោមណាក្រៃយោប្រធោសុំពីយោមិនចឹងគាត់ប្រធោបានសុទ្ធធឿនហើយយោស្ញាំបានដល់បានចាំអឡោក្រៃវិញគេសេអាមិនក្រៃវិញគេសេវិញវិញហៅអឡោទៀតខ្ញុំខំគ្រូគូទីងវៃវៃសេវៃវៃប្រវេងថាវៃថាវ៉ាន់លោកតាប្រវេងគេដាក់តែពូយ៉ាងរូដាក់ស្អីហើយគេសេវិញវិញហ្នឹងវៃវិញអូសអើដល់សអលអីគេអសអលអីគេស្រ័យដល់សអលឃើញដល់ផលិតដល់សអលឃើញផលតែបើឃើញដល់ផលិតដល់សអលដល់សអលដល់ដល់កណាដោដាំស្អៀនដាំស្អៀនដាំស្អៀនដល់មានហ្នឹងជឿចាតមានហ្នឹងបងណាយអូខេយ៉ាបងដាំស្អៀនបងដាំឈើដាំគោខុសគ្នាមិនដាំគោវានៅដាំគោកាត់ចោលហើយដាំឈើផ្សេងពីដាំគោដាំគោបងស្គាល់ដាំគោហ៎ស្គាល់ឡាគេយកផ្លែវាទៅអីគេយកផ្លែវាទៅទៅឲ្យគេមើលទៅធ្វើខ្នើយហ្នឹងខ្នើយហ្នឹងស្លៃផ្លែវាផ្លែស្តីតែមានគ្រាប់ហ្នឹងហើយហ្នឹងមានគ្រាប់ដាក់យកខ្នើយពេលខ្ចីវាគេឆាន់ដែរណាខ្ចីឆាន់ហ្នឹងហើយគេយកលក់ទឹកព្រៃឆាន់លំបីលំបីអាផ្លែឲ្យឈៀវបូតផ្លែផ្លែនេះផ្លែគេភ្លេចបាត់ទៅផ្លែកំបញ្ញរហូតហ្នឹងក៏ផ្លុកក៏ផ្លុកឡៃក៏ផ្លុកឡៃក៏ផ្លុកមួយបាល់ឡៃតោះយូឆាន់ទៅអត់ទេហើយចាប់តប់ខ្លួនងប់វែកលើហើយអូអានោះផ្លែប្រខប់ប្រខប់ឡៃប្រខប់ឡៃប្រខប់ផ្លែអំបិលមួយក៏នឹងអង្គុយយូតែផឹកបាត់លកឈើមួយអំបិលអំបិលអំបិលញ៉ាញ់ជ័យគប់ដល់មកគប់ហុចហុចពីរនាក់បងចាស់បងសៅអូនឆាន់ជ័យឆាន់គុនបងឆៃបុកមកបសក់បោះគុនឈប់ឈប់មានសង្ឃដីការឿងចុយយៈហ្នឹងទៅឈប់ទៅយកមកណាអញថាយកទឹកជាកាំងអូទឹកហ្នឹងចាឆ្ងាញ់ទឹកហ្នឹងមកឆ្ងាញ់ណាអត់ឆ្ងាញ់ទេណាឆ្ងាញ់ឆ្ងាញ់តែទឹកដូ